បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូជាទីគោរពសួស្តីបងប្អូនសាស្ត្រានុសិស្សជាទីស្រឡាញ់បាទខ្ញុំបាទខឹមច័ន្ទណាជាគ្រូទេសបង្រៀននៅមជ្ឈមណ្ឌលគ្រូកសលពំភីអុនសានខេត្តកដាលធ្វើបតបញ្ជាទៅលើមុខវិជ្ជាសិលធម៌ពរដ្ឋនាទី12បាទថ្ងៃនេះយើងវិលជួបគ្នាជាថ្មីម្ដងទៀតពាក់ព័ន្ធជាមួយនឹងមេរៀនរបស់យើងដែលមានជាបន្តបតបອບហើយមុននឹងចូលមេរៀនประจําថ្ងៃរបស់យើងថ្ងៃនេះយើងត្រួតពិនិត្យកិច្ចការផ្ទះណាពួក ពីម៉ោងមុនយើងមានកិច្ចការផ្ទះមួយអញ្ចឹងដើម្បីឲ្យកិច្ចការរបស់យើងវាមានគេហៅថាបត្យកាកលាគ្នារវាងមេរៀនមួយទៅមេរៀនមួយចំណុចមួយទៅចំណុចមួយយើងត្រូវត្រួតពិនិត្យណ៎ត្រួតពិនិត្យដើម្បីកែលម្អហឬមិនឲ្យវាមានគេហៅថាអាចទៅជាប់បានទាំងអស់គ្នាណ៎បាទតោះឥឡូវយើងចាប់ដើមណ៎បាទអញ្ចឹងយើងលើជំពកទី2បាទវប្បធម៌សន្តិភាពមេរៀនទី2ណ៎បាទភាពចោះសំរងរវាងសាសនាទាំងឡាយណ៎បាទអញ្ចឹង គេហៅថាអឺធ្វើម៉េចឲ្យមានសុខដុមបរិយកម្មណារវាងសាសនាទាំងអស់ដែលមាននៅលើពិភពលោកក៏ដូចជានៅប្រទេសយើងណាបាទតោះអញ្ចឹងនេះកិច្ចការផ្ទះដែរលោកគ្រូដាក់ពីម៉ោងមុនបាទឥឡូវយើងត្រួតពិនិត្យឡើងវិញណាបាទអញ្ចឹងសំណួរសួរថាដើម្បីឲ្យមង្គល38ប្រការនឹងជ្រាបទៅដល់ប្រជាជននៅក្នុងសហគមន៍ណា អញ្ចឹងបងប្អូនត្រូវធ្វើដូចមួយនេះណាបាទដើម្បីឲ្យមង្គល38ប្រការហ្នឹងទៅបានទៅដល់បងប្អូនយើងក្នុងសហគមន៍ហើយគាត់ដឹងហើយគាត់អនុវត្តដែរយើងគួរធ្វើហ្មងណាបាទតោះអញ្ចឹងនេះណាដើម្បីឲ្យមង្គល38ប្រការហ្នឹងទៅដល់បងប្អូនសហគមន៍យើងណាបាទអញ្ចឹងទីមួយគឺត្រូវអីស្បស្ស្រាយណាបាទសំខាន់ណាការស្បស្ស្រាយណាគឺមិនស្បស្ស្រាយ ជួនឲ្យគាត់បានដឹងបានឃើញណាបាទតាមរយៈប្រព័ន្ធសព្វផ្សាយរបស់យើងឥឡូវមានច្រើនណាបាទមានប្រព័ន្ធសង្គមមាន Facebook មានអីហ្នឹងច្រើនណាស់ណាបាទដែលយើងអាចសព្វផ្សាយទៅតាមរយៈហ្នឹងបានណាបាទត្រូវប្រតិបត្តិបាទឲ្យបានខ្ជាប់ខ្ជួនអញ្ចឹងអានេះពាក់ព័ន្ធជាមួយនឹងយើងមុនសព្វផ្សាយយើងខ្លួនឯងហ្នឹងត្រូវប្រតិបត្តិដែរណាប្រតិបត្តិបាទប្រតិបត្តិធ្វើវាដើម្បីឲ្យ វាធ្វើទទួលបានលទ្ធផលបាទធ្វើការបង្ហាត់បង្ហាញដោយផ្ទាល់ណាបាទបន្ទាប់ពីយើងផ្សព្វផ្សាយតាមរយៈនេះយើងអាចបង្ហាត់បង្ហាញដោយផ្ទាល់ដូចជាយើងអាចធ្វើបົດបង្ហាញនៅក្នុងភូមិនៅក្នុងសហគមន៍របស់យើងដោយផ្ទាល់ចឹងណាបាទមួយទៀតគឺធ្វើជាជញ្ជនគំរូឲ្យជាជញ្ជនមើលដោយលោកគ្រូបាជៈចំណុចនេះចឹងយើងប្រកាន់ភ្ជាប់ណាប្រកាន់ភ្ជាប់ដើម្បីអីដើម្បីធ្វើជា គំរូឲ្យអ្នកនៅក្នុងសហគមន៍ហ្នឹងគាត់គាត់ឃើញអាហ្នឹងកុំឲ្យកុំឲ្យថាយើងគ្រាន់តែមានតែត្រឹស្ដីប្រែការអនុវត្តរបស់យើងវាអត់មានណាបាទវាអត់មានការប្រតិបត្តិរបស់យើងវាអត់មានបាទត្រឹស្ដីទៅព្រូព្រូយឹងប្រតែធៀបពិតការអនុវត្តវាអត់មានអាហ្នឹងក៏គេអត់អត់អត់ជឿដែរគេអត់ឃើញចំណុចដែលល្អសម្រាប់ការអនុវត្តរបស់យើងណាបាទអញ្ចឹងមួយទៀត បាទចំណុចមួយទៀតគឺត្រូវបោះពុំសិលភៅចែកជូនណាបាទបោះពុំសិលភៅចែកជូនអញ្ចឹងអានេះពាក់ព័ន្ធជាមួយនឹងការផ្សោបផ្សាយតម្រុងនៃការផ្សោបផ្សាយវាមានច្រើនប្រភេទណាបាទអញ្ចឹងអាចបោះជាសិលភៅបាទចែកជូនគាត់មើលណាបាទចែកជូនគាត់មើលដើម្បីអីអាហ្នឹងផ្ដាល់នៅគេហៅថាការចែកច່າຍផ្នែកធម្មទិនណាណាបាទហៅធម្មទិនបាទហ្នឹងហើយផ្ដាល់ហើយគាត់ណា បាទឲ្យគាត់យល់ពីពាក្យពនជាមួយនឹងចំណេះដឹងពាក្យពនជាមួយនឹងអឺមង្គល38ប្រការហ្នឹងឲ្យគាត់យល់អនុវត្តណាបាទអញ្ចឹងចំណុចដែលយើងត្រូវធ្វើណាបាទមានប៉ុណ្ណឹងសំខាន់សំខាន់ណាស់ណាបាទ5ចំណុចហ្នឹងបាទដើម្បីឲ្យមង្គល38ប្រការហ្នឹងបានទៅដល់បងប្អូនប្រជាជនសក្កមដែលយើងរស់នៅហ្នឹងណាបាទ ចឹងយើងមើលមេរៀនประจําថ្ងៃរបស់យើងណាបាទមេរៀនประจําថ្ងៃរបស់យើងបាទមេរៀនទី2ភៀបចុះសំរងណាបាទរវាងសាសនាទាំង lain ណាបាទភៀបចុះសំរងរវាងសាសនាទាំង lain សំខាន់ណាដើម្បីបានសន្តិភាពនៅលើពិភពលោកគឺត្រូវតែធ្វើម៉េចឲ្យមានសុខរសម្បត្តិចកម្មដល់បាទអញ្ចឹងយើងមើលពាក្យពន្យល់ជាមួយនឹងមេរៀនประจําថ្ងៃរបស់យើងមានប្រមាណចំនួនហ្នឹងដែលយើងត្រូវសិក្សានៅម៉ោងហ្នឹងណាបាទ បងនៅអញ្ចឹងពាកកលឹះណាបាទទី1ប្រវត្តិរួមគ្នាជាសកលបាទទី2សេរីភាពក្នុងការគោរពបូជាទី3ការផ្ដលកត្យុសបាទជូនអ្នកបង្កើតសាសនាណាបាទហើយទី4គឺគោលការណ៍ក្នុងសាសនាទី5អັດជាស្រ័យខាងសាសនាណាបាទអ្វីដែលយើងត្រូវទទួលបានបន្ទាប់ពីបញ្ចប់មេរៀនចាំថ្ងៃរបស់យើងបាទគឺ យើងអាចណាបាទគេហៅថាពលរាណីណាពាក់ព័ន្ធជាមួយនឹងគោលបំណងនៃសាសនាបាទអឺនេះពេលបច្ចុប្បន្ននៅកម្ពុជារបស់យើងណាបាទឬក៏ពាក់ព័ន្ធជាមួយនឹងការគោរពបាទសាសនាដែលមាននៅក្នុងប្រជានិចកាកម្ពុជារបស់យើងព្រោះមានសាសនាច្រើនណាបាទនៅក្នុងប្រទេសយើងព្រោះយើងគេហៅថាមានសេរីភាពនៃការទទួលជំនឿ ទៅតាមនិកាយនៃសាសនានីមួយៗរបស់ភិជាជនណាបាទភិជាជនមានសិទ្ធបាទចឹងបង្ហាញពីសេរីភាពក្នុងការគោរពបូជាសាសនាណាបាទហ្នឹងហើយយើងអាចជ្រើសរើសទៅតាមអវ័យដែលយើងជឿអវ័យដែលយើងមានចំណឿណាបាទគោរពនិងឲ្យតម្លៃចំពោះសាសនាទាំងទាំងអស់ណាបាទព្រោះសាសនាគឺអោបរុំឲ្យយើងល្អទាំងអស់ណាបាទ เปียกកលឹះតោះយើងមើលពាក្យកលឹះណាបាទពាក្យកលឹះហ្នឹងមានពាក្យអីខ្លះណាបាទអញ្ចឹងគ្រូលើកមកពាក្យនេះមួយដែលយើងអាសាធ្លាប់អ៊ូសាស្្លប់លឺណាបាទធ្លាប់លឺពពកពនជាមួយនឹងថ្នាក់ដឹកនាំបាទខាងរដ្ឋសភាក៏ដោយណាបាទគេមានពាក្យអភ័យឯកសិទ្ធិហ្នឹងណាបាទអភ័យអញ្ចឹងអាពាក្យអភ័យឯកសិទ្ធិហ្នឹងដែលយើងធ្លាប់លឺហ្នឹងវាមានន័យថាម៉េចណាបាទមកយើងមើលពាក្យ អភ័យឯកសិទ្ធិណាបាទការលើកលែងដោយមិនប្រកាន់ទោសដល់បុគ្គលឬក៏ក្រុមណាមួយក្នុងការបំពេញភារកិច្ចណាឬអនុវត្តការងារអ្វីមួយដែលច្បាស់បានកំណត់មានន័យថាគាត់ធ្វើការក្នុងការបំពេញភារកិច្ចរបស់គាត់ហ្នឹងអត់អាចមានច្បាប់ឬក៏អ្វីទៅរៀបរៀងក្នុងការបំពេញភារកិច្ចរបស់គាត់ណាព្រោះគាត់គេត្រូវបានគេផ្ដាល់នៅអភ័យឯកសិទ្ធិឲ្យគាត់សម្រាប់បំពេញការងារហ្នឹងណា នៃមួយទៀតយើងមើលនៃមួយទៀតណាបាទនេះបាទជាសិទ្ធផ្ដាច់មុខដែលគ្មានណានាម្នាក់ណាបាទអាចដាក់ទោសមកលឺខ្លួនខ្លួនឡើយណាមកលឺខ្លួនឡើយអញ្ចឹងសួរថាធ្វើម៉េចដើម្បីដាក់ទោសគាត់បានគឺដកអភ័យឯកសិទ្ធគាត់ចេញវិញបាទអញ្ចឹងក្នុងពេលដែលគាត់កំពុងមានគេហៅថាក្របដណ្ដប់ដោយអភ័យឯកសិទ្ធនោះគឺយើងអត់អាចសមត្ថកិច្ចអត់អាចទៅចាប់ ឬក៏អស់ទូសដំណើរអីក៏បានទេប៉ុន្តែដើម្បីឲ្យចាប់គាត់ឲ្យគេថាទទួលទៅតាមផ្លូវច្បាប់យើងដោះអភ័យឯកសិទ្ធិនឹងចេញបាទដើម្បីឲ្យគាត់នៅគេហៅថាជាសមាញជាគេហៅជុនសមាញធម្មតាវិញបាទអញ្ចឹងយើងអាចឲ្យគាត់ទទួលនៅទូសកំហុសតែគាត់បានបានធ្វើណាបាទនេះគេផ្ដល់សម្រាប់ឲ្យអីសម្រាប់ការបំពេញភារកិច្ចការងាររបស់គាត់នៅក្នុងមុខតំណែងរបស់គាត់ណាប៉ុន្តែ មែនជាការផ្ដោតឲ្យសម្រាប់ទៅបំពេញអ្នកដាតីប្រទេសប្រដាសទេណាបាទអញ្ចឹងនៃអភ័យឯកសិទ្ធិគឺមានប៉ុណ្ណឹងណាបាទបាទយើងមើលទី1ប្រវត្តិរួមគ្នាជាសកលណាបាទអញ្ចឹងគ្រូចង់សំដៅទៅលើសាសនាទាំងអស់ណាបាទដែលយើងអាចរួមគ្នាបានណាបាទរស់នៅជាមួយគ្នាបានណាបាទអញ្ចឹងយើងមើលរូបនេះឃើញទេណាបាទ វត្តណែបាទមានវិហារសម្រាប់ពុទ្ធសាសនាបាទគ្រិស្តសាសនាណែអ៊ីស្លាមសាសនាណែបាទតៅសាសនាឃើញណាបាទអញ្ចឹងអាចនៅជាមួយគ្នាណែអាចនៅជាមួយគ្នាបាទអញ្ចឹងយើងមើលបាទជាការពិតមនុស្សទាំងអស់តែងតែមានគោលគំនិតនិងជំនឿផ្សេងផ្សេងគ្នាណែយើងអត់អត់ដូចគ្នាទេអ្នកខ្លះគេយល់មិនចេះអ្នកខ្លះគេយល់ចូលអ្នកខ្លះគេជឿតាមបែបបត់ផ្សេងផ្សេងគ្នាទៅណែ ពស់មនុស្សមួយបាទមានគំនិតខុសគ្នាច្រើនណាបាទប៉ុន្តែទោះយ៉ាងណាក៏មនុស្សយើងមានប្រវត្តិរួមគ្នាជាសកលផងដែរត្បិតថាគំនិតខុសគ្នាប្រតែអាចរស់នៅជាមួយគ្នាបានឃើញយើងឃើញនៅលើសកលលោករបស់យើងប្រទេសមួយមួយអាចប្រជាជនច្រើននៅជាមួយគ្នាកើតណាបាទហើយប្រទេសជាច្រើននៅលើពិភពលោករស់នៅជាមួយគ្នាបានឃើញណាបាទ អ <laughs> ត់ប <si suppression> ាត់ថាវាយល់ខុសគ្នាប៉ណ្ណេះអាចយល់តាមបប្រតិបត្តិរៀងខ្លួនបានណាបាទយើងមើលបន្តទៀតណាបាទនេះបាទដៃលោកគ្រូបច្ចៈថារួមគ្នារួមកន្លែងណាណាបាទអញ្ចឹងគឺលុបបំបត្តិអីរដ្ឋសាសនាទាំងអស់នេះគឺលុបបំបត្តិអីណាលុបបំបត្តិអង្គើអង្គើអក្រក់ណាបាទហើយពងរីចរលអង្គើអង្គើល្អអញ្ចឹងគ្រប់សាសនាគឺជាយាមធ្វើម៉េចអឺ បង្រួមណាបាទបង្រួមឬលុបបំបត្តិនៅអាង្ពើអាក្រក់ហ្នឹងហើយប្រឹងពងរិចនៅអង្ពើពើល្អគោលដៅណាបាទអង្ពើប្រកបដោយកសលរវាងមនុស្សនិងមនុស្សក្នុងការស្វែងរកអីស្វែងរកសុខសន្តិភាពណាបាទព្រោះសុខសន្តិភាពផ្ដល់ឲ្យយើងក្នុងការអភិវឌ្ឍសំខាន់បាទបើអត់មានសុខសន្តិភាពធ្វើអីក៏មិនកើតដែរណាបាទឃើញទេអញ្ចឹងគឺរួមគ្នាអាហ្នឹងចំណុចរួមណារបស់សាសនាមួយមួយគឺប្រឹងធ្វើឲ្យ ឲ្យទទួលបានសកសន្តិភាពណាបាទមួយទៀតគោលការណ៍សាសនាទាំងអស់សុទ្ធតែព្រៀនប្រដៅមនុស្សឲ្យប្រព្រឹត្តតែអីអំពើល្អជិះវៀងប្រព្រឹត្តអំពើអង្គរហ្នឹងគោលដៅឃើញហ្នឹងរួមគ្នាអាហ្នឹងរួមគ្នាជាសកលចឹងហ្នឹងណាបាទយើងមើលទី2បាទសេរីភាពក្នុងការគោរពបូជាណាបាទសេរីភាពក្នុងការគោរពបូជា ចិញ្ចឹងសេរីភាពក្នុងការគោរពបូជានេះមានន័យថាជាការទទួលនៅអីនៅសិទ្ធសេរីភាពបាទពេញលិញតាមផ្លូវច្បាប់ក្នុងការគោរពបូជាចំពោះជំនឿនឹងសាសនាដែលខ្លួនប្រកាន់យកចឹងអាហ្នឹងគឺសេរីភាពក្នុងការគោរពបូជាតាមសាសនានៅមើមួយគឺសម្រាប់ប្រទេសកម្ពុជាយើងប្រជាជនទាំងអស់មានសិទ្ធណាមានសិទ្ធបាទក្នុងការស្វែងរកជំនឿក្នុងការស្វែងរកសាសនាណាមួយ ដែលខ្លួនមានចំណឿទៅលើនឹងប្រកាន់ភ្ជាប់នៅការជឿនឹងបាទអត់មានការរេរាំងណាមួយទេបាទអញ្ចឹងយើងផ្ដោតសេរីភាពឲ្យណាបាទផ្ដោតសេរីភាពឲ្យបាទអញ្ចឹងនេះជាសេរីភាពក្នុងការគោរពបូជាបាទចំពោះសាសនាណាមួយណាបាទដែលយើងប្រកាន់យកអញ្ចឹងយើងសម្ដៅទៅលើផ្លូវច្បាប់ណាដែលមិនមានការហាមឃាត់ណាមួយទេបាទបាទទី3យើងមើលទី3 បាទការផ្ដល់កិត្តិយសជូនអ្នកបង្កើតសាសនាបាទសំខាន់ណាថាអ្នកបង្កើតសាសនាគឺមានគោលដៅធ្វើម៉េចឲ្យមនុស្សទទួលនៅអង្គើល្អធ្វើអង្គើល្អណាផលប្រយោជន៍រួមណាបាទផលប្រយោជន៍រួមគឺដើម្បីសុខសន្តិភាពអញ្ចឹងយើងគួរតែផ្ដល់ណាបាទយើងគួរតែផ្ដល់កិត្តិយសដល់អ្នកដែលបង្កើតសាសនានឹងហើយអ្នកដែលជួយទ្រទ្រង់សាសនានឹងបាទ ចឹងយើងមើលនេះក្រុមសាសនិកទាំងអស់ណាតែងតែទទួលបានការអប់រំឲ្យចេះអីឲ្យចេះផ្ដល់កិត្តិយសដល់អ្នកដែលបង្កើតសាសនាយើងតែងតែដឹងគុណណាបាទឧបការៈណាបាទដឹងគុណចំពោះអ្នកដែលបានបង្កើតសាសនាឬក៏អ្នកដែលជួយទ្រទ្រង់សាសនាឲ្យរីកចម្រើនឲ្យបន្តមករហូតដល់សពថ្ងៃនឹងណាបាទចឹងយើងមើលនេះបាទគ្រូសាសនាទាំងអស់ បានលះបង់បោជាជីវិតដើម្បីឱ្យផលប្រយោជន៍មនុស្សរួមទូទៅណាបាទអញ្ចឹងគឺប្រឹងណាស្បស្ាយប្រឹងប្រៀនបដៅណាប្រឹងធ្វើម៉េចឱ្យមនុស្សទទួលបាននៅសេចក្តីល្អយល់នៅសេចក្តីល្អណាអញ្ចឹងគឺអានឹងការងារដែលគេថាថាទូទៅរួមណាបាទទូទៅរួមបាទដូចនេះពួក ਲੋ កគួរទទួលបានណាការគោរព នឹងកតញ្ញូបាទដដងอาด៉ាំណែបាទបាទអញ្ចឹងគាត់គួរតែទទួលបាននៅកតញ្ញូនៅការគោរពដល់อาด៉ាំ2មនុស្សទាំងអស់ណែបាទព្រោះនេះមិនមែនធម្មតាទេគឺធ្វើឲ្យមនុស្សអាចរស់នៅជាមួយគ្នាដោយសុខសន្តិភាពអប់រំមនុស្សឲ្យគិតពីអឺផលអាក្រក់ផលល្អណែយល់ពីសក្តីល្អសក្តីអាក្រក់ណែហីបាទអញ្ចឹងគឺ ជាការអប់រំមួយទូទៅសម្រាប់មនុស្សបាទដែលគោរពតាមសាសនាមួយមួយហ្នឹងណាបាទយើងមើលមួយទៀតទី4ណាបាទទី4គោលការណ៍ក្នុងសាសនាបាទគោលការណ៍ក្នុងសាសនាណាបាទគោលការណ៍ក្នុងសាសនាហ្នឹងមានអីខ្លាស់ណាបាទគឺគេបង្កើតអីក្នុងសាសនាហ្នឹងណាព្រោះស្អីក៏ដោយការធ្វើការងារក៏ដូចជាសាសនាក៏ដូចជាក្រុមហ៊ុនក៏ដោយ គេមានគោលការណ៍របស់គេណាទៅតាមផ្នែក1 1មួយហ្នឹងបាទអញ្ចឹងគោលការណ៍ណាយើងមើលទី4គោលការណ៍ក្នុងសាសនាសាសនាទាំងអស់សុទ្ធតែមានអីគោលការណ៍របស់របស់ខ្លួនបាទមានគោលការណ៍អ្វីដែលយើងត្រូវធ្វើណាដាវទុកថាត្រូវធ្វើយ៉ាងម៉េចណាបាទមានគោលការណ៍រៀងរៀងខ្លួនណាបាទដោយសារមនុស្សមានអីមានការភ័យខ្លាចចំពោះទង្វើរបស់របស់ខ្លួន អ៊ីចឹងសាសនាគឺជួយណាជួយយ៉ាងម៉េចមនុស្សពេលខ្លះដូចឥឡូវពាក់ព័ន្ធជាមួយសាសនាព្រះពុទ្ធណាបាទមនុស្សពេលខ្លះធ្វើខុសទៅភ័យខ្លាចបាបណាបាទភ័យខ្លាចបាបអញ្ចឹងក្នុងគោលការណ៍របស់ព្រះពុទ្ធគឺឲ្យយើងអីប្រឹងធ្វើល្អណាប្រឹងធ្វើល្អដើម្បីអីដើម្បីឲ្យយើងបាត់នៅការភ័យខ្លាចហ្នឹងការភ័យខ្លាចហ្នឹងឲ្យយើងជ្រះស្រឡះនៅសេចក្តីដែលយើងមិនទិលដែល កត់ថាមានសេចក្តីបាបហ្នឹងឃើញទេបាទត្បិតថានៅក្នុងពុទ្ធមិនបានប្រាប់ថាវាស៊ីសងគ្នារវាងអង្គើល្អនឹងអង្គើអក្រក់ហ្នឹងអត់អាចលុបគ្នាបានទេជាទូទៅគឺថាក្នុងធម៌របស់ពុទ្ធកាលណាយើងធ្វើបាបយើងទទួលបាបសិនដល់ពេលយើងធ្វើល្អអាហ្នឹងអាល្អហ្នឹងបានមកតាមក្រោយណាវាឲ្យស៊ីសងគ្នាលុបគឺអត់ទេអញ្ចឹងណាបាទអញ្ចឹងហើយបានពុទ្ធថាម៉េចធ្វើល្អបានល្អ ធ្វើក្រក់បានក្រក់ចឹងធ្វើអីបាននឹងសិនណាបាទមួយទៀតជាមជ្ឈបាយដើម្បីស្វែងរកផ្លូវសន្តិភាពណាចឹងយើងមានកលការធ្វើម៉េចជំរុញសកម្មភាពយ៉ាងម៉េចឲ្យស្វែងរកនៅសុខសន្តិភាពផ្លូវចិត្តបាទផ្លូវកាយរបស់យើងទាំងអស់ណាបាទចំណុចមួយទៀតគឺធ្វើឲ្យមនុស្សបាទប្រែប្រួលណាផ្នែក ផ្លូវចិត្តស្មារតីបាទពីការស្អប់ទៅការស្រឡាញ់នេះគោលការណ៍នេះគឺរួមណាបាទសាសនាដទៃក៏ដូចជាសាសនាពុទ្ធគឺកលៃនឹងគឺធ្វើជារួមណាបាទធ្វើជារួមបាទមានន័យថាព្យាយាមធ្វើយ៉ាងម៉េចគឺឲ្យមនុស្សប្រែប្រួលនៅផ្នែកស្មារតីផ្លូវចិត្តហើយប្រែពីការស្អប់ឲ្យទៅជាការស្រឡាញ់ណាការស្អប់ឲ្យទៅជាការស្រឡាញ់បាទចឹងហើយបានអា ពាក់ព័ន្ធជាមួយនឹងសាសនានីមួយៗគឺប្រឹងណាប្រឹងបង្កើននៅភាពដែលគេហៅថាធ្វើសេចក្តីល្អសម្រាប់សាសនានីមួយៗនឹងឲ្យប្រជាជនឬក៏ឲ្យដែលសាសនិកបាទពុតបੌលសាទឬក៏អីដែលគេហៅថាអ្នកដែលទទួលនៅការគោរពនៃសាសនានីមួយៗបានយល់ពីគោលការណ៍របស់សាសនាសាសនានឹងណាបាទអញ្ចឹងនេះបាទជាគោលការណ៍បាទ ដែលសាសនា nlm 1មានណាបាទយើងមើលទី5ណាទី5អាស្ទាស័យខាងសាសនាអញ្ចឹងយ៉ាងមិនទៅអាស្ទាស័យខាងសាសនាហ្នឹងណាបាទព្រោះសាសនា nlm 1គឺអបរំឲ្យមនុស្សល្អបាទហើយវាមានភាពអាស្ទាស័យសម្រាប់សាសនា nlm 1ហ្នឹងច្រើនណាស់ព្រោះអីបាទអាហ្នឹងជាការផ្លាស់ប្ដូរទុកឱកាសឲ្យមនុស្សធ្វើនៅសេចក្តីដីល្អណាបាទ អញ្ចឹងជាមើកអធិស្ស្រ័យខាងសាសនាជាកាយកាយយោគយល់ណាបាទការយោគយល់ចិត្តមេត្តាករណាសន្តោសបាទរបស់សាសសាសនិកមានន័យថាអ្នកដែលដែលជឿសាសនាបាទនៃសាសនាទាំងឡាយជាមួយនឹងសាសនិកនៃសាសនាផ្សេងៗទៀតបាទអញ្ចឹងកន្លែងនេះគឺអធិស្ស្រ័យខាងសាសនាមានន័យថាសាសនាមួយអ្នកដែលជឿសាសនាមួយយើងនិយាយឲ្យគេថាអ្នកដែលជឿសាសនាមួយ មានអជាស្រ័យជាមួយអ្នកដែលមានជំនឿលើសាសនាមួយទៀតអញ្ចឹងហ្នឹងកន្លែងហ្នឹងមានន័យថាបើយើងនិយាយឲ្យងាយយល់ហ្នឹងការអជាស្រ័យខាងសាសនាហ្នឹងគឺអ្នកដែលកាន់សាសនាមានជំនឿលើសាសនាមួយមានអជាស្រ័យទៅលើអ្នកដែលមានជំនឿសាសនាផ្សេងមួយមួយទៀតបាទដោយមិនប្រកាន់ដោយមិនអឺបង្កនៅហេតុចំលោះណាឬឲងណាមួយទេបាទ ចឹងមានអសិស្រ័យមានអសិស្រ័យណាហ្នឹងដែរគ្រូបញ្ជាក់ឲ្យបញ្ជាក់ទៀតថាគេធ្វើម៉េចឲ្យមានសកលរំពณีកម្មជាមួយជាមួយគ្នាអាចរស់នៅជាមួយគ្នាបានមិនថាសាសនាណាឬសាសនាណាទេណាបាទអានេះជាចំណុចសំខាន់ដែលយើងត្រូវតែធ្វើណាឲ្យបើពិភពលោកយើងប្រមាលបានធ្វើអញ្ចឹងទៅរស់នៅជាមួយគ្នាបានអាហ្នឹងគឺល្អមែនទែនណាបាទល្អមែនទែនចឹងហើយបានជាគោលការណ៍នៃការដឹកនាំនៃការអប់រំរបស់ ពិភពលោកគឺចង់ធ្វើឲ្យមនុស្សមានសុខដងបរិយាកម្មនឹងឯងណាបាទអញ្ចឹងយើងបន្តទៀតណាបាទបន្តទៀតបាទអញ្ចឹងអំបញ្ញមិញគឺលោកគ្រូបានលំអិតតាមចំណុចធំៗមួយមួយណាឥឡូវយើងមកកណោភ្លឹមសាវាវិញព ব্যাখ্যা ជាមួយនឹងអ வை ដែលយើងបានលំអិតខាងក្នុងណាបាទអញ្ចឹងជិះមើលសំណួរណាបាទសំណួរតើពលរដ្ឋ ត្រូវប្រកាន់ចំហោបែបណាដើម្បីឲ្យសាសនាសំទុះម្ដងទៀតណាបាទតើពលរដ្ឋត្រូវប្រកាន់ចំហោបែបណាដើម្បីឲ្យសហគមន៍បាទពហុសាសនាមានសុខសន្តិភាពបាទអញ្ចឹងពលរដ្ឋត្រូវប្រកាន់ចំហោបែបណាណាបាទនៅក្នុងសហគមន៍មួយដែលមានពហុសាសនាណាបាទពហុសាសនាហើយធ្វើឲ្យមានសន្តិភាពអញ្ចឹងយើងគូធ្វើម៉េច បើក្នុងសហគមន៍មួយហ្នឹងមានសាសនាច្រើនហើយធ្វើឲ្យនៅជាមួយគ្នាបានដោយសន្តិភាពណាយើងគួរធ្វើម៉េចណាអាហ្នឹងសំខាន់ណាបាទបាទអញ្ចឹងដើម្បីឲ្យសហគមន៍ពហុសាសនាមានសុខសន្តិភាពប្រជាពលរដ្ឋគ្រប់រូបត្រូវណាត្រូវឥឡូវដើម្បីឲ្យក្នុងសហគមន៍មួយដែលមានពជាពលរដ្ឋអឺប្រកាន់គេហៅថាជឿសាសនាពហុសាសនាច្រើនណាណាអញ្ចឹងយើងគួរធ្វើម៉េចពជាពលរដ្ឋទាំងអស់ហ្នឹងណាបាទ សិលធម៌ល្អណាបាទទោះបីកាន់សាសនាណាក៏ដោយយើងមានសិលធម៌ល្អបាទឃើញណាអាហ្នឹងចំណុចសំខាន់ណាចេះសាមគ្គីគ្នាឃើញណាបាទជួយគ្នាទៅវិញទៅមកបាទមួយទៀតគឺមិនប្រកាន់ពូជសាសន៍ឬជំនឿសាសនាឡើយអាហ្នឹងដែលអាចឲ្យយើងនៅជាមួយគ្នាងារបានដោយសុខសន្តិភាពណាបាទចំណុចសំខាន់ដែលពលរដ្ឋគួរធ្វើគឺ ប្រហែលចំណុចនឹង4ចំណុចនឹងបាទមានសិលលធរចេះសាមគ្គីជួយគ្នាទៅវិញទៅមកមិនប្រកាន់ជំនឿឬក៏សាសនាពូជសាសនាមួយទៀតអាចនៅជាមួយគ្នាបានណាបាទមួយទៀតតើគោលការណ៍ណាក្នុងសាសនាមានសារៈសំខាន់អ្វីខ្លះណាបាទអញ្ចឹងយើងមើលមានសារៈសំខាន់ណាគោលការណ៍ក្នុងសាសនាមានសារៈសំខាន់ស្វែងរកអីស្វែងរកនិងរក្សាសុខសន្តិភាពសង្គម នេះដែលប្រឹងបង្កើតគោលការណ៍មួយមួយក្នុងសាសនាគឺដើម្បីអីដើម្បីស្វែងរកនិងរក្សាសន្តិសន្តិសុខបាទសន្តិភាពសង្គមណាបាទមួយទៀតគឺធ្វើឲ្យមនុស្សចេះរួមរស់ជាមួយគ្នាប្រកបដោយសុខដុមណាបាទចំណុចមួយទៀតមានសាមគ្គីយកយល់សន្តោសគ្នាទៅវិញទៅមកនេះដែលដែលសាសនាមួយមួយប្រឹងបង្កើតគោលការណ៍យ៉ាងខ្លួនគឺដើម្បីផ្សព្វផ្សាយទៅ ហើយបានចំនួនទាំងអស់នឹងមកវិញណាបាទជាវិធីដ៏ស័ក្តិសិទ្ធមួយក្នុងការបញ្ជៀសសង្គ្រាមសាសនានេះនៅក្នុងពិភពលោកយើងប្របាក់ណាក្នុងពិភពលោកមានកើតឡើងនៅករណីនេះប៉ុន្តែសម្រាប់ប្រទេសយើងអត់ទេណាសម្រាប់ប្រទេសយើងអត់ទេសម្រាប់ប្រទេសយើងសាសនាទាំងអស់គឺមានសកលរំល័យកម្មជាមួយគ្នាណាបាទប៉ុន្តែនៅលើពិភពលោក មានករណីនេះកើតឡើងបាទមានករណីនេះកើតឡើងអញ្ចឹងហើយបានយើងប្រឹងសាសនាមួយមួយប្រឹងបង្កើតគោលការណ៍ដើម្បីកុំឲ្យមានអានេះសង្គ្រាមសាសនានេះណាបាទការប្រកันសាសនាឬឲងសាសនាបាទឬឲងពូចាស់ហ្នឹងណាបាទឃើញទេអញ្ចឹងនេះហើយជាសារៈសំខាន់ណាបាទនៃការបង្កើតគោលការណ៍នៅក្នុងសាសនាហ្នឹងបាទ យើងជិះទូទៅតែពេលដែលប្រជុំមេរៀនគឺមានការផ្ដំគ្នាខ្លះហើយក៏ដូចជាកិច្ចការផ្ទះណាបានអញ្ចឹងឥឡូវយើងអាចមើលទាំងអស់គ្នាបាទពាក់ព័ន្ធជាមួយនឹងកិច្ចការផ្ទះមកលោកគ្រូបាទទី1ណាតើអ្នកយល់ដូចមួយដូចចំពោះស្ថានភាពពហុសាសនាក្នុងសង្គមខ្មែរនេះឃើញទេសំណួរនេះសំខាន់ណាស់ណាបាទយើងត្រូវមើលមែនតើ អ្នកយល់ដូចមនុស្សចម្ពោះស្ថានភាពពហុសាសនាមានន័យថាយើងយល់ដូចមនុស្សនៅពេលដែលសង្គមយើងមានសាសនាច្រើននៅជាមួយគ្នាអញ្ចឹងណាយើងយល់យ៉ាងម៉េចដែរណាបាទអញ្ចឹងអានេះអូនអាចគិតឲ្យនឹងមើលនៅសភើពពាន់ជាមួយឯកសារមួយចំនួនបាទជាពិសេសធ្វើកូលរបស់កស៊ូនឹងមើលជាស្មារតីដើម្បីបំពេញនៅសំណួរដែលត្រូវឆ្លើយរបស់លោកគ្រូនេះណាបាទ អញ្ចឹងនេះបងប្អូនទៅធ្វើហើយមើលវារឹសចំណុចណាដែរសំខាន់ជាចម្លើយដែលសមហេតុសមសមផលណាបាទអញ្ចឹងពាក់ព័ន្ធនឹងមេរៀនរបស់យើងយើងតែងតែមានណាការ៥ផ្នែកនឹងកិច្ចការផ្ទះខ្លះណាបាទឥឡូវគ្រូដាក់កិច្ចការមួយនឹងសម្រាប់បងប្អូនណាបាទបាទជាចុងក្រោយណាបាទលោកគ្រូពាក់ព័ន្ធជាមួយនឹង ការបង្ហាញរបស់លោកគ្រូគឺដល់ទីបញ្ចប់ណ៎បាទអញ្ចឹងលោកគ្រូសូមអរគុណពាក់ព័ន្ធជាមួយនឹងការតាមដានណ៎យកចិត្តទុកដាក់របស់លោកគ្រូអ្នកគ្រូក៏ដូចជាសុខសានុសិដ្ឋទាំងអស់បាទដែលតែងតែតាមដាននៅការបង្ហាញរបស់លោកគ្រូណ៎បាទអញ្ចឹងជាចុងក្រោយលោកគ្រូសូមជូនពរឲ្យលោកគ្រូអ្នកគ្រូក៏ដូចជាសុខសានុសិដ្ឋទាំងអស់បាទមានសុខភាពល្អណ៎បាទសុខភាពល្អគឺអាចឲ្យយើងបកបកិច្ចការអីបានទាំងអស់ណ៎បាទ ហើយមួយទៀតគឺសម្ណាងល្អណាបាទហើយសុខភាពដើម្បីបានសុខភាពល្អត្រូវមានអនាម័យណាបាទស្អាតជានិច្ចបាទអញ្ចឹងជាចុងក្រោយសូមជម្រាបលានឹងអរគុណ